សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ស្រមោលដំណើររឿងខ្មោចថ្ងៃនេះខ្ញុំមានសាច់រឿងរបស់បងស្រីម្នាក់ដើម្បីយកមកដំណើរចែកជូនដល់អ្នកទាំងអស់គ្នាបានស្ដាប់ប៉ុន្តែមុននឹងឈានទៅដល់ការដំណើរសាច់រឿង admin ក៏សូមបញ្ជាក់អ្នកទាំងអស់គ្នាថានេះគ្រាន់តែជា channel ដែល admin បង្កើតឡើងដើម្បីនាំយករឿងរ៉ាវដែលតាក់ទងទៅនឹងពពួកអមនុស្សក៏ដូចជារឿងរ៉ាវខ្មោចលងរន្ធត់ដែលបានកើតឡើងយកមកដំណើរប្រាប់អ្នកទាំងអស់គ្នាបានស្ដាប់កម្សាន្តតែប៉ុណ្ណោះ admin មិនមានចេតនាណាមួយតម្រូវឲ្យអ្នកទាំងអស់គ្នាត្រូវតែជឿទៅលើរឿងរ៉ាវទាំងអស់នោះឡើយអញ្ចឹងកុំឲ្យខាតពេលយូរ admin នឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាចូលទៅស្ដាប់សាច់រឿងទី1របស់យើងតែម្ដងអញ្ចឹងចំពោះរឿងរ៉ាវដែលគួរឲ្យខ្លាចនៅយប់ថ្ងៃទី1របស់យើងគឺបានកើតឡើងទៅលើបងស្រីម្នាក់ដែលគាត់បានទទួលសក់នៅក្នុងហាងមួយកន្លែងហើយបន្ទាប់ពីគាត់បានធ្វើសក់នោះរួចហើយណាបងស្រីគាត់បានជួបហេតុការណ៍ចម្លែកច្រើនមែនទែនធ្វើឲ្យគាត់នឹងមានការភ័យខ្លាចជាខ្លាំងអញ្ចឹងចង់ដឹងថារឿងរ៉ាវទាំងមូលរបស់បងស្រីគួរឲ្យខ្លាចយ៉ាងណាខ្លះតោះចូលទៅស្ដាប់សាច់រឿងពេញទាំងអស់គ្នាអញ្ចឹងបងស្រីដែលបានជួបហេតុការណ៍មួយហ្នឹងគាត់មានឈ្មោះថាបងរតបើយើងត្រឡប់ទៅកាលពីឆ្នាំ2010ពេលនោះបងរតគាត់កំពុងតែរៀននៅសាកលវិទ្យាល័យហើយពេលហ្នឹងគាត់មានមិត្តភក្តិជិតស្និទ្ធម្នាក់ឈ្មោះថាបងសីលក្ខអញ្ចឹង admin សូមហៅគាត់ថាបងលក្ខវិញទៅដើម្បីឲ្យងាយស្រួលនៅក្នុងការនិយាយនៅសាច់រឿងរបស់គាត់ព្រោះអ្នកដែលជាម្ចាស់ហេតុការណ៍មួយនេះគឺជាបងលក្ខនឹងឯងអញ្ចឹងបងរតគាត់បាននិយាយថាបងលក្ខគាត់គឺជាស្រីស្អាតម្នាក់ប្រចាំនៅសាលារបស់ពួកគាត់ហើយពេលហ្នឹងបងលក្ខគាត់រៀនផងនិងឆ្លៀតពេលធ្វើការងារផងដើម្បីបានប្រាក់កម្រៃខ្លះៗមកផ្គត់ផ្គង់ការសិក្សារបស់គាត់ណាព្រោះថាគ្រួសាររបស់បងលក្ខហ្នឹងមិនសូវជាធូរធារអីប្រហែលទេហើយការងារដែលបងលក្ខគាត់ធ្វើពេលហ្នឹងគឺជាអ្នកធ្វើការនៅក្នុងហាងខារ៉ាអូខេមួយកន្លែងឥឡូវខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាពីលក្ខណៈរូបសម្បត្តិរបស់បងលក្ខនឹងបន្តិចបងលក្ខគាត់មានអាយុ21ឆ្នាំមានកម្ពស់ប្រហែលជា 1.69 សង់ទីម៉ែត្ររាងគាត់ស្អាតចំណែកមុខវិញកាន់តែស្អាតថែមទៀតហើយគាត់គឺជាមនុស្សម្នាក់ដែលស្រឡាញ់សក់វែងខ្លាំងមែនទែនអញ្ចឹងដោយសារតែគាត់គឺជាបុគ្គលិកធ្វើការនៅក្នុងហាងខារ៉ាអូខេដូច្នេះគាត់តែងតែផ្លាស់ប្ដូរពណ៌សក់របស់គាត់ជាញឹកញាប់ហើយអីដែលកើតឡើងនៅពេលនោះគឺនៅពេលដែលបងលក្ខហ្នឹងគាត់បានប្ដូរពណ៌សក់របស់គាត់នឹងឯងអញ្ចឹងដោយសារតែគាត់ប្ដូរពណ៌សក់ញឹកញាប់ពេកទើបធ្វើឲ្យសក់របស់គាត់ទៅជាខូចស្ងួតហើយនឹងបែកចុងអីចឹងទៅពេលហ្នឹងគាត់ក៏បានព្យាយាមរកវិធីព្យាបាលសក់របស់គាត់ដែរប៉ុន្តែព្យាបាលអត់បាត់ទេអញ្ចឹងហើយក៏មានមេការនៅកន្លែងធ្វើការរបស់គាត់ម្នាក់បានណែនាំឲ្យគាត់ទៅកាត់សក់ដែលខូចនឹងចេញហើយវានឹងធ្វើឲ្យសក់របស់គាត់អាចនឹងល្អប្រសើរជាងនឹងអញ្ចឹងបងលក្ខក៏បានសម្រេចចិត្តថាទៅកាត់សក់នឹងចេញតាមសម្ដីរបស់មេការគាត់នឹងទៅប៉ុន្តែតើអ្នកទាំងអស់គ្នាដឹងអត់ថាមនុស្សស្រីភាគច្រើនគឺពួកគាត់ស្រឡាញ់សក់របស់គាត់ខ្លាំងមែនទែនហើយគាត់អត់ចង់បាត់បង់សក់របស់គាត់ទេចូលតម្រាំតែបងលក្ខហ្នឹងដែលគាត់មានសក់ស្អាតអញ្ចឹងទៀតនោះតែគាត់នឹងស្ដាយសក់របស់គាត់យ៉ាងណាទៅប៉ុន្តែដើម្បីបានសក់ស្អាតត្រឡប់មកវិញបងលក្ខគាត់ក៏សុខចិត្តទៅរកជាងឲ្យកាត់សក់របស់គាត់នឹងចេញពេលហ្នឹងមេជាងក៏បានកាត់សក់របស់គាត់រហូតដល់ត្រឹមស្មាធ្វើឲ្យបងលក្ខហ្នឹងគាត់ស្ដាយសក់របស់គាត់ខ្លាំងមែនទែនពោះពីដំបូងឡើយគាត់ស្មានតែមេជាងកាត់សក់របស់គាត់ត្រឹមតែមួយច្អាមជាងអីទេតែនេះកាត់រហូតដល់ត្រឹមកធ្វើឲ្យបងលក្ខហ្នឹងគាត់មានអារម្មណ៍ថាគាត់អត់សប្បាយចិត្តទាល់តែសោះអញ្ចឹងដោយសារតែសក់របស់គាត់ខ្លីពេកពេលដែលបងលក្ខគាត់ត្រឡប់មកវិញគាត់ក៏បានទៅសួរបងរតគាត់បានសួរទៅបងរតថារតគ្នាកាត់សក់អញ្ចឹងទៅតើមិនដែរមើលទៅនៅស្អាតដែរអត់
គ្នាដូចជាមានអារម្មណ៍ថាមិនមិនដឹងទេនេះអញ្ចឹងពេលហ្នឹងបងរត់ក៏បានផ្ដល់ជាយោបល់ខ្លះទៅឲ្យបងលាក់ហ្នឹងកុំគិតច្រើនពេកវាអត់មានអីទេហើយគាត់ក៏បាននិយាយទៀតថាខ្ញុំបានស្គាល់មិត្តភក្តិម្នាក់ដែលគេបានកាត់សក់ដូចជាឯងចឹងដែរប៉ុន្តែគេបានទៅធ្វើសក់នោះបានវែងហើយស្អាតដូចជាធម្មជាតិពិតតែម្ដងចឹងចាំខ្ញុំសួរគេឲ្យថាគេទៅធ្វើនៅហាងមួយណាហើយមានតម្លៃប្រមាណដែរពេលនោះបងរត់និងបងលាក់ក៏បានទៅរកមិត្តភក្តិរបស់គាត់ដើម្បីទៅសួរនាំពីព័ត៌មានលម្អិតអំពីហាងធ្វើសក់មួយហ្នឹងអញ្ចឹងសរុបមកពួកគាត់ក៏បានដឹងថាមិត្តភក្តិរបស់គាត់ម្នាក់នោះបានទៅធ្វើសក់នៅក្នុងហាងធ្វើសក់មួយកន្លែងប៉ុន្តែមកដល់ពេលនេះបងរត់គាត់បានបញ្ជាក់ថាហាងធ្វើសក់មួយហ្នឹងត្រូវបានបិទកាលពី10ឆ្នាំមុនមកម្លេះគឺបិទនៅក្រោយពេលដែលកើតហេតុរយៈពេល5ឆ្នាំហើយគាត់ក៏អត់ដឹងថាគេឬទៅបើកនៅកន្លែងណាដែរនៅពេលដែលពួកគាត់បានទៅដល់ហាងមួយនឹងហើយបន្ទាប់មកក៏និយាយគ្នាជាមួយម្ចាស់ហាងពីព័ត៌មានលម្អិតទាក់ទងទៅនឹងសេវាកម្មក៏ដូចជាតម្លៃអីចឹងទៅពេលនោះម្ចាស់ហាងក៏បានប្រាប់ពួកគាត់ថាតម្លៃធ្វើសក់ហ្នឹង30000រៀលក្នុងមួយជាន់ហើយមើលទៅសក់របស់បងលាក់ហ្នឹងគួរតែប្រើ2ជាន់ទើបបានវាស្អាតស្រាប់តែពេលហ្នឹងបងលាក់គាត់បាននិយាយថាបើប្រើតែ2ជាន់វាដូចជាស្ដើងពេកទេដឹងខ្ញុំខ្លាចថាពេលគេមើលមកគេដឹងថាជាសក់ធ្វើអញ្ចឹងខ្ញុំចង់ឲ្យគេមើលទៅដូចជាសក់ធម្មជាតិពិតតែម្ដងណាអញ្ចឹងខ្ញុំចង់បាន3ជាន់បន្ទាប់ពីនិយាយព្រមព្រៀងគ្នាហើយម្ចាស់ហាងក៏បានយកប្រអប់ដាក់សក់មួយមកឲ្យបងលាក់ហើយនឹងបងរត់គាត់មើលថាពួកគាត់ពេញចិត្តសក់មួយណាអីចឹងទៅប៉ុន្តែនៅក្នុងប្រអប់ដាក់សក់ហ្នឹងមានតែសក់ពណ៌ត្នោតស្រាលអត់មានសក់ពណ៌ខ្មៅទេអញ្ចឹងដោយសារតែសក់របស់បងលាក់ហ្នឹងមានពណ៌ខ្មៅពេលនោះគាត់ក៏បានទៅសួរម្ចាស់ហាងថាចៃតើមានសក់ពណ៌ខ្មៅឬអត់ខ្ញុំចង់បានសក់ពណ៌ខ្មៅព្រោះសក់ទាំងនេះសុទ្ធតែជាសក់ពណ៌ត្នោតទាំងអស់ហ្នឹងពេលនោះម្ចាស់ហាងស្រាប់តែនៅស្ងៀមមួយផ្លែតនៅពេលដែលនាងកំពុងតែនៅស្ងៀមហ្នឹងនាងដូចជាកំពុងតែគិតថាតើគួររកសក់ពណ៌ខ្មៅនៅឯណាបានបន្ទាប់មកនាងក៏បាននិយាយថាអូសុំចាំមួយផ្លែតសិនហើយនាងក៏បានដើរចូលទៅក្នុងបន្ទប់របស់នាងបាត់ទៅនៅពេលដែលនាងដើរចេញត្រឡប់មកវិញនាងក៏បានកាន់ថង់ពណ៌បៃតងមួយរួចហើយក៏បើកថង់នោះមើលឃើញថានៅខាងក្នុងថង់ហ្នឹងគឺជាសក់ពណ៌ខ្មៅក្រាស់ខ្មឹកតែម្ដងពេលហ្នឹងម្ចាស់ហាងក៏បានសួរទៅបងលាក់ថានេះបើសក់ខ្មៅបែបនេះតើអាចយកបានឬអត់ហើយបងលាក់គាត់ក៏បានឆ្លើយថាអូខេបងអញ្ចឹងបន្ទាប់ពីព្រមព្រៀងគ្នាហើយម្ចាស់ហាងក៏ចាប់ផ្ដើមធ្វើសក់ឲ្យបងលាក់ហ្នឹងទៅនៅពេលដែលគេកំពុងតែធ្វើសក់ពួកគាត់ក៏ជជែកគ្នាលេងជាមួយម្ចាស់ហាងធម្មតាហើយពេលហ្នឹងបងលាក់គាត់ក៏បានសួរទៅម្ចាស់ហាងដែរថាតើសក់ដែលគាត់កំពុងតែធ្វើហ្នឹងគឺជាសក់របស់ណាគេម្ចាស់ហាងក៏បានឆ្លើយថាអូសក់នេះគឺក្រុមការងារបានចុះទៅទិញនៅតាមខេត្តអញ្ចឹងបន្ទាប់ពីបងលាក់គាត់បានធ្វើសក់នឹងរួចហើយគ្រប់យ៉ាងគឺអត់ទាន់មានរឿងអីកើតឡើងទេហើយគាត់ក៏បានសួរទៅបងរត់ថារត់មិនដែរសក់គ្នាមើលទៅស្អាតហើយដូចធម្មជាតិពិតអត់ពេលហ្នឹងបងរត់គាត់ក៏បានឆ្លើយថាស្អាតតាមើលទៅដូចជាសក់ធម្មជាតិពិតតែម្ដងហើយបងលាក់គាត់ក៏និយាយបន្ថែមទៀតថាគ្នាគិតថាវាស្អាតដែរហ្នឹងប៉ុន្តែហេតុអីបានជាគ្នាមានអារម្មណ៍ថាក្បាលរបស់គ្នាហ្នឹងដូចជារាងធ្ងន់ចម្លែកអញ្ចឹងពេលហ្នឹងម្ចាស់ហាងក៏បានប្រាប់ពួកគាត់ថាវាជារឿងធម្មតាទេដែលវារាងធ្ងន់បន្តិចដោយសារតែសក់ហ្នឹងវាច្រើនហើយណាមួយវាក្រាស់ទៀតអញ្ចឹងអ្នកត្រូវតែព្យាយាមសម្របនឹងវាពី3ថ្ងៃសិនទៅបន្ទាប់មកវានឹងលែងអីហើយមកដល់ថ្ងៃទី2នៅពេលដែលបងលាក់គាត់ទៅរៀន
មានមិត្តភ័ក្តិដែលរៀនថ្នាក់ជាមួយគ្នានឹងក៏បានសួរគាត់ថានេះតើលោកឯងមានដឹងពីប្រវត្តិសក់នេះច្បាស់អត់ប្រយ័ត្នធ្វើចំសក់របស់សាកសពអីទៅប្រកាសជាសោយធំមិនខានទេពេលនោះគ្រប់គ្នាក៏បាននាំគ្នានិយាយលេងសើចពេញថ្នាក់អីចឹងទៅលើកលែងតែបង្រាត់ម្នាក់ឯងគត់ដោយសារតែគាត់គិតថាវាមិនមែនជារឿងដែលគួរអស់សំណើចឡើយព្រោះមើលទៅវាគឺជាសំណួរដែលអសិលធម៌បំផុតអញ្ចឹងនៅយប់ថ្ងៃហ្នឹងបងលាក់គាត់ក៏បានចូលទៅដេកធម្មតាទេប៉ុន្តែស្រាប់តែគាត់បានយល់សពយ៉ាងចម្លែកមួយនៅក្នុងយល់សពរបស់គាត់មានការតាក់ទងជាមួយនឹងអ្វីដែលមិត្តរួមថ្នាក់របស់គាត់បាននិយាយបងលាក់គាត់បានយល់សពថាពេលនោះគាត់កំពុងតែអង្គុយអានសៀវភៅនៅលើគ្រែដេករបស់គាត់ប៉ុន្តែនៅពេលដែលគាត់មើលឆ្ងាយពីសៀវភៅទៅស្រាប់តែគាត់បានឃើញមានស្រមោលមនុស្សស្រីម្នាក់ឈរនៅខាងចុងគ្រែរបស់គាត់ហើយមើលទៅទឹកមុខរបស់មនុស្សស្រីម្នាក់ហ្នឹងដូចជាមានការខឹងសម្បារខ្លាំងមែនតើមើលទៅដូចជាមនុស្សមានគំនុំក្នុងខ្លួនអញ្ចឹងណាបន្ទាប់មកបងលាក់គាត់ក៏មានអារម្មណ៍ថាគាត់ដូចជារៀងថប់ដង្ហើមពេលនោះស្រាប់តែគាត់បានឃើញដៃមួយគូនៅលើករបស់គាត់ហើយចាប់ផ្ដើមរឹតកគាត់បន្តិចម្ដងរហូតដល់គាត់នឹងស្ទើរតែដកដង្ហើមអត់រួចទេអញ្ចឹងដោយសារតែភ័យខ្លាំងពេកបងលាក់គាត់ស្រាប់តែភ្ញាក់ដឹងខ្លួននៅពេលដែលគាត់ភ្ញាក់មកគាត់ភ័យឡើងបែកញើសជោកហើយមានអារម្មណ៍ថារៀងឈឺកដូចជាមានគេច្បាច់ករបស់គាត់មែនតែនអញ្ចឹងណាពេលនោះគាត់ខំព្យាយាមសម្រួលអារម្មណ៍របស់គាត់ឡើងវិញបន្ទាប់មកក៏បាននិយាយលួងលោមខ្លួនឯងថាអត់អីទេវាគ្រាន់តែជាការយល់សប្តិសោះហ្នឹងនេះប្រហែលជាមកពីខ្ញុំគិតពីសម្ដីមិត្តរួមថ្នាក់ច្រើនពេកអញ្ចឹងបានជាដេកយល់សប្តិអាក្រក់បែបហ្នឹងរួចហើយបងលាក់គាត់ក៏បានសង្ងំដេកទៅវិញម្ដងទៀតនៅពេលព្រឹកឡើងវាជាថ្ងៃទី3ហើយដែលបងលាក់គាត់បានធ្វើសក់ពេលហ្នឹងស្រាប់តែគាត់មានអារម្មណ៍ថាធំក្លិនចម្លែកនៅលើសក់របស់គាត់ហើយក្លិនមួយហ្នឹងបើនិយាយទៅដូចជាក្លិនផ្អូមអីមួយអញ្ចឹងពេលហ្នឹងបងលាក់គាត់ឆ្ងល់ថានៅពេលដែលគេធ្វើសក់រួចអញ្ចឹងតើមានក្លិនបែបនេះដែរឬអត់ទេព្រោះតាំងពីគាត់ធ្វើសក់ហ្នឹងវាមានរយៈពេល3ថ្ងៃហើយអញ្ចឹងដោយសារតែមានក្លិនស្អុយខ្លាំងពេកបងលាក់គាត់ក៏សម្រេចចិត្តថាកក់សក់របស់គាត់នៅថ្ងៃហ្នឹងប៉ុន្តែគាត់ថានៅពេលដែលគាត់កំពុងតែបិទភ្នែកកក់សក់ហ្នឹងគាត់មានអារម្មណ៍ថាដូចជាមានណាគេម្នាក់កំពុងតែសម្លឹងមើលមកគាត់អញ្ចឹងហើយមួយវិញទៀតសក់របស់គាត់ហ្នឹងជំពាក់គ្នាខ្លាំងមែនតើពេលនោះគាត់ព្យាយាមយកក្រាស់មកសិតសក់ដើម្បីឲ្យសក់របស់គាត់ហ្នឹងលែងជំពាក់គ្នាទៀតបងលាក់គាត់គិតថាប្រហែលជាម្ចាស់ហាងហ្នឹងបានលាបថ្នាំបដូរសក់ឲ្យគាត់ហើយមើលទៅដែលគាត់អត់បានគិតទៅដល់រឿងខ្មោចលងអីទេប៉ុន្តែក្រោយពីមុជទឹកកក់សក់រួចហើយគាត់ក៏បានយកម៉ាស៊ីនផ្លុំសក់មកផ្លុំសក់របស់គាត់ដើម្បីឲ្យវាឆាប់ស្ងួតចឹងបន្ទាប់ពីបងលាក់គាត់បានផ្លុំសក់របស់គាត់រួចហើយសក់ហ្នឹងក៏នៅតែមានក្លិនរាងស្អុយដដែលប៉ុន្តែគ្រាន់តែវារាងគ្រាន់បើជាងមុនបន្តិចពេលនោះគាត់ចម្លែកចិត្តខ្លាំងមែនតើហើយនិយាយថាហេវាជាក្លិនកាវតសក់ទេដឹងដល់តែពេលថ្ងៃឡើងបងលាក់គាត់ក៏បានទៅសាលារៀនធម្មតាអញ្ចឹងឲ្យតែរៀងរាល់ថ្ងៃសុក្របងលាក់នឹងតែងតែទៅគេងនៅបន្ទប់របស់បងរត់ព្រោះថានៅថ្ងៃហ្នឹងបងលាក់គាត់អត់ធ្វើការទេអញ្ចឹងនៅពេលដែលបងលាក់គាត់បានមកគេងនៅបន្ទប់របស់បងរត់ហ្នឹងគាត់ក៏បាននិយាយពីយុទ្ធសមការពីយប់មិញហ្នឹងប្រាប់ទៅបងរត់ដោយគាត់បាននិយាយថារត់យប់មិញគ្នាបានយល់សមអាក្រក់ខ្លាំងមែនតើគ្នាយល់សមថាមានមនុស្សស្រីម្នាក់បានឈរនៅខាងចុងជើងគ្រែដេករបស់គ្នាហើយនាងបានចង្អុលមុខគ្នាដោយទឹកមុខមើលទៅដូចជាខឹងសម្បារនឹងគ្នាអញ្ចឹងណាបន្ទាប់មកក៏ស្ទុះមកច្បាច់កគ្នាមួយទំហឹងតែម្ដងធ្វើឲ្យគ្នានឹងថប់ដង្ហើមស្ទើរតែដាច់ខ្យល់ទៅហើយនៅពេលដែលបងរត់គាត់បានលឺអញ្ចឹងគាត់ក៏បាននិយាយថាមិនអីទេដឹងកុំតែគិតច្រើនអីវាគ្រាន់តែជាការយល់សប្តិសោះហ្នឹងដោយសារតែឯងហ្នឹង
គិតពីរឿងដែលមិត្តភ័ក្តិនៅសាលានិយាយថាឯងយកសក់ខ្មោចមកពាក់ច្រើនពេកណាស់ហើយកុំទៅខ្វល់អីគិតកាន់តែច្រើនធ្វើឲ្យឯងកាន់តែអត់សុបាយចិត្តទៅវិញទេអញ្ចឹងបន្ទាប់មកពួកគាត់ទាំងពីរនាក់ហ្នឹងក៏ឈប់និយាយគ្នាពីរឿងហ្នឹងទៀតទៅរហូតទៅដល់ពេលយប់ឡើងពួកគាត់ក៏បាននាំគ្នាចូលទៅដេកពេលហ្នឹងនៅក្នុងបន្ទប់មានតែបងលាក់និងបងរត់ពីរនាក់ទេបងលាក់គាត់គេងនៅខាងស្ដាំហើយបងរត់គាត់គេងនៅខាងឆ្វេងនៅពេលដែលបងរត់គាត់កំពុងតែសំងំគេងហ្នឹងគាត់ស្អាតតែមានអារម្មណ៍ថាដូចជាមានធុំក្លិនស្អុយចម្លែកនៅក្នុងបន្ទប់របស់គាត់តែគាត់អត់ដឹងថាក្លិនស្អុយមួយហ្នឹងចេញមកពីណាទេយូរទៅកាន់តែស្អុយទៅធ្វើឲ្យបងរត់ហ្នឹងគាត់សម្រេចចិត្តថាក្រោកទៅរកមើលពីកន្លែងក្លិនស្អុយមួយហ្នឹងអញ្ចឹងពេលបងរត់គាត់បើកភ្នែកមកស្រាប់តែគាត់បានឃើញថានៅខាងចុងជើងម្ខាងដែលបងលាក់គាត់ដេកហ្នឹងមានស្រមោលមនុស្សស្រីម្នាក់បានឈរនៅទីនោះហើយយកដៃរបស់នាងចុងអល់ទៅកន្លែងដែលបងលាក់គាត់ដេកហ្នឹងអញ្ចឹងដោយសារតែនៅក្នុងបន្ទប់ហ្នឹងវារៀងងងឹតប៉ុន្តែមិនជាងងឹតស្លុបដល់ថ្នាក់មើលអីអត់ឃើញទេពេលហ្នឹងគឺរបៀបថាមើលឃើញព្រាលអញ្ចឹងណាពេលដំបូងបងរត់គាត់ស្មានតែបងលាក់គាត់ទៅឈរនៅកន្លែងហ្នឹងប៉ុន្តែនៅពេលដែលគាត់រាដៃស្ទាបនៅលើក្រែកដេកគាត់បានប៉ះបងលាក់កំពុងតែដេកនៅក្បែរគាត់ទេអញ្ចឹងនៅលើក្រែមានមនុស្សពីរនាក់ហើយចុះមនុស្សដែលឈរហ្នឹងគឺជាណាគេបងរត់គាត់ខំប្រឹងព្យាយាមសម្លឹងមើលទៅមនុស្សស្រីដែលកំពុងតែឈរហ្នឹងស្រាប់តែគាត់មានការភ័យតក់ស្លុតខ្លាំងមែនទែនដោយសារតែមនុស្សស្រីដែលកំពុងតែឈរហ្នឹងនាងមិនមែនជាមនុស្សទេពួកពេលដែលគាត់ខំសម្លឹងមើលទៅគាត់អត់បានឃើញជើងរបស់នាងទេគឺត្រឹមចង្កេះរបស់នាងមកក្រោមអត់មានអីទាំងអស់ពេលនោះបងរត់គាត់បានព្យាយាមលូកដៃទៅកេះបងលាក់ដែរប៉ុន្តែកេះយ៉ាងម៉េចក៏បងលាក់គាត់អត់ភ្ញាក់សោះអញ្ចឹងគាត់មានតែខំបិទភ្នែកហើយព្យាយាមរំលឹកទៅដល់គុណបុណ្យព្រះពុទ្ធព្រះធម៌ព្រះសង្ឃរួចហើយក៏សំងំរហូតដល់ដេកលក់ដោយអត់ដឹងខ្លួនទៅដល់តែពេលព្រឹកឡើងបងរត់គាត់ក៏បានប្រាប់ទៅបងលាក់ថាលាក់យប់មិញគ្នាបានឃើញមនុស្សស្រីម្នាក់ឈរនៅខាងចុងជើងរបស់ឯងហើយបានយកដៃហ្នឹងទៅចង្អុលក្បាលរបស់ឯងទៀតហើយគ្នាមើលទៅនាងដូចជាអត់មានជើងទេអញ្ចឹងពេលដែលបានឮបែបហ្នឹងបងលាក់គាត់ចាប់ផ្ដើមមានអារម្មណ៍ថារន្ធត់ចិត្តខ្លាំងមែនទែនដោយសារតែវាមានរឿងចម្លែកជាច្រើនដែលបានកើតឡើងទៅលើគាត់ទាំងការយល់សប្តិទាំងការធំក្លិនសក់ហើយពេលនេះបងរត់គាត់ក៏បានឃើញមនុស្សស្រីនៅក្នុងយល់សប្តិហ្នឹងទៀតអញ្ចឹងគាត់ក៏ចាប់ផ្ដើមសង្ស័យទៅលើសម្ដីដែលមិត្តរួមថ្នាក់របស់គាត់បាននិយាយព្រោះមុនពេលដែលគាត់ធ្វើសក់ហ្នឹងគាត់អត់ដែលបានជួបរឿងបែបហ្នឹងពីមុនមកទេពេលហ្នឹងបងលាក់គាត់អត់ដឹងថាត្រូវធ្វើម៉េចទេអញ្ចឹងទើបគាត់សម្រេចចិត្តថាទូរស័ព្ទទៅប្រាប់ម្ដាយរបស់គាត់នៅឯស្រុកដើម្បីឲ្យម្ដាយរបស់គាត់ហ្នឹងរកគ្រូមើលថាតើមានរឿងអ្វីកើតឡើងចំពោះគាត់អញ្ចឹងណានៅពេលដែលបងលាក់គាត់បានខលទៅម្ដាយរបស់គាត់ម្ដាយរបស់គាត់ក៏បានឲ្យបងលាក់ហ្នឹងត្រឡប់មកស្រុកសិនដើម្បីជូនគាត់ទៅរកគ្រូឲ្យជួយមើលឲ្យអីអញ្ចឹងទៅអញ្ចឹងពេលហ្នឹងបងលាក់គាត់ក៏បានបបួលបងរត់ឲ្យមកជាមួយគ្នាដែរនៅពេលដែលពួកគាត់មកដល់ស្រុកម្ដាយបងលាក់ហ្នឹងក៏បាននាំពួកគាត់ទៅផ្ទះគ្រូទាយម្នាក់នៅក្នុងភូមិរឿងដំបូងនៅពេលដែលបងលាក់គាត់ទៅដល់លោកគ្រូទាយក៏បានសួរទៅគាត់ថាតើអ្នកយកវាមកពីណាខ្ញុំបានឃើញមានមនុស្សស្រីម្នាក់កំពុងតែដើរតាមក្រោយអ្នករហូតពេលឮលោកគ្រូនិយាយបែបហ្នឹងបងលាក់គាត់អត់ដឹងថាលោកគ្រូគាត់ចង់និយាយពីអីទេអញ្ចឹងលោកគ្រូក៏បានបញ្ជាក់ថាតើសក់របស់អ្នកនេះយកវាមកពីណាអញ្ចឹងបងលាក់ក៏បានប្រាប់ទៅលោកគ្រូថាខ្ញុំបានធ្វើវានៅក្នុងហាងធ្វើសក់មួយកន្លែងតើវាមានអីពាក់ព័ន្ធទៅនឹងសក់នេះដែរអត់ទេលោកគ្រូព្រោះតាំងពីខ្ញុំធ្វើវារួចហើយតែងតែកើតមានរឿងចម្លែករហូតមកលើខ្ញុំពេលហ្នឹងលោកគ្រូក៏បានបិទភ្នែកដូចជាគាត់ហ្នឹងកំពុងតែនិយាយជាមួយនរណាគេម្នាក់អញ្ចឹងដោយសារតែគាត់បិទភ្នែកហើយធ្វើងក់ក្បាលតិចពេលហ្នឹងទាំងម្ដាយបងលាក់ទាំងបងរត់ទាំងបងលាក់ខ្លួនឯងហ្នឹងបានត្រឹមតែអង្គុយឆ្ងល់តែអត់ទាន់ហ៊ានសួរនាំអីទេចុងក្រោយមកលោកគ្រូក៏បាននិយាយប្រាប់ពួកគាត់ថាមានវិញ្ញាណមនុស្សស្រីម្នាក់
ដែលគេត្រូវជាម្ចាស់សក់នឹងគេអត់ពេញចិត្តឲ្យអ្នកយកសក់របស់គេទៅធ្វើអញ្ចឹងទេព្រោះថាសក់នឹងត្រូវបានគេលួចកាត់យកទៅលក់ឲ្យម្ចាស់ហាងនៅពេលដែលនាងបានស្លាប់ហើយគេចង់ឲ្យអ្នកកាត់សក់របស់គេនឹងចេញយកមកឲ្យគេវិញដោយយកសក់នឹងទៅបូជារួចហើយឧទ្ទិសវាឲ្យទៅគេវិញទើបគេឈប់មកតាមយាយីនៅថ្ងៃក្រោយទៀតចឹងបន្ទាប់ពីបានដឹងរឿងរ៉ាវនឹងហើយបងលាក់និងបងរត់នឹងក៏បានត្រឡប់មកភ្នំពេញវិញដើម្បីទៅរកហាងធ្វើសក់មួយនឹងរួចហើយគាត់ក៏បានឲ្យម្ចាស់ហាងកាត់សក់នឹងចេញវិញបន្ទាប់មកគាត់ក៏បានយកសក់នោះទៅវត្តរួចហើយក៏ធ្វើចង្ហាន់ប្រគេនដល់ព្រះសង្ឃដើម្បីបានស្គរជូនឲ្យវិញ្ញាណក្ខន្ធម្ចាស់សក់នោះវិញទៅហើយថែមទាំងបាននិយាយសុំខមាទោសទៅដល់ម្ចាស់សក់នោះផងដែរអញ្ចឹងចាប់តាំងពីថ្ងៃហ្នឹងមកបងលាក់គាត់ក៏អត់ដែលបានជួបរឿងចម្លែកអីទៀតឡើយហើយគាត់ក៏សម្រេចចិត្តថាទុកសក់របស់គាត់នឹងនៅត្រឹមស្មានឹងទៅអញ្ចឹងសាច់រឿងពេញរបស់បងរត់គឺមានតែប៉ុណ្្នឹងឯងជាចុងក្រោយ admin ក៏សូមអរគុណដល់អ្នកទាំងអស់គ្នាដែលបានស្ដាប់សាច់រឿងមួយនេះតាំងពីដើមរហូតដល់ចប់ហើយបើសិនជាមានកន្លែងណាមួយដែល admin និយាយទៅមានការលើសលួសមិនសមរម្យក៏សូមអភ័យទោសពីសំណាក់អ្នកស្ដាប់ទាំងអស់គ្នាផងមួយវិញទៀតបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តការដំណើររបស់ admin ក៏សូមជួយចុច like ក៏ដូចជាចុចជាវនិង subscribe channel admin ម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូរឿងរ៉ាវខ្មោចលងរន្ធត់ជាបន្តទៀតអញ្ចឹងនៅក្នុងខណៈនេះដែរ admin សូមអរគុណនិងសូមជម្រាបលា